ជំរាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរូបភាពផ្កាដ៏ស្រស់ស្អាតហើយធំជាងគេបំផុតនៅលើពិភពលោកផ្កានេះមានកម្ពស់ប្រហែលជាដើមស្វាយឬក៏ដើមឈើដ៏ធំមួយវាជាផ្កាដែលស្រស់ស្អាតហើយវាធំមែនទែន យើងកម្របានឃើញខ្លាំងណាស់នៅប្រទេសកម្ពុជាយើងពុំមានដើមផ្កានេះទេមានតែនៅបរទេសទេទើបមានដើមផ្កានេះដើមផ្កានេះជាប្រភេទផ្កាដែលខុសប្លែកពីផ្កាដទៃហើយវាមានភាពហើយវាធំស្រស់ស្អាតហើយខ្ពស់ផងដែរវាពិតជាទីចាប់អារម្មណ៍សម្រាប់ភ្ញៀវទេសចរខ្លាំងណាស់គឺវាគួរឲ្យចាប់អារម្មណ៍ហើយវាប្លែកភ្នែកមែនទែន